សហភាពអឺរ៉ុបទាំងមូលនិងប្រជាមកបញ្ហាកង្វះខ្វះខាតកះធនធានធ្ងោក្នុងឆ្នាំ2023ខាងមុខនេះសវាកម្មប្រិមတ်វិលមកកាន់នីតិព័រមីនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ជឿងឬក៏ Subscribe ម្នាក់មួយផង តាមឱ្យទទួលបាននៅបរិមាណថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដីទីព្នាក់ងារសារព័ត៌មានចិនសិនហូចេញផ្សាយនៅថ្ងៃនេះបានឲ្យដឹងថារបនឹងអាចប្រជុំមុខទៅនឹងបញ្ហាកង្វះខាតញាស់ដល់ទៅ30,000លានម៉ែត្រគូបនៅក្នុងអមឡុងពេលរដូវក្តៅដ៏សំខាន់មួយដែលស្ថិតនៅក្នុងឆ្នាំ2023ខាងមុខ ការព្រមានដែលបានធ្វើឡើងដោយទីភ្នាក់ងារធម្មពលអន្តរជាតិហៅកាត់ថា IEA បានបន្តទៀតថាអឺរ៉ុបចាំបាច់ត្រូវធ្វើវិការឆ្លើយតបនិងត្រៀមខ្លួនឲ្យបានឆាប់រហ័សចំពោះបំផុតដើម្បីបញ្ជ ih ភាពគ្រោះថ្នាក់ដែលបង្កមកពីកង្វះខាតក ्यास នឹងឆ្នាំក្រោយបើទោះបីជាបច្ចុប្បន្នស្តុកទុកក ्यास របស់សហភាពអឺរ៉ុបជាច្រើនភាពច្រើនមានទំហំដល់ទៅ 95%ក្តីប៉ុន្តែ IEA បានលើកឡើងពីបញ្ហាមួយចំនួនដែលនឹងអាចកើតឡើងនៅក្តីកង្វល់ថាហ្គាសទាំងនោះនឹងមិនគ្រប់គ្រាន់ឡើងសម្រាប់រដូវក្តៅឆ្នាំក្រោយ IEA បានអះអាងទៀតថាអឺរ៉ុបនឹងប្រឈមមុខបញ្ហាដធំមួយទៀតគឺការផ្គត់ផ្គង់របស់រុស្ស៊ីនឹងមិនដំណើរការមកវិញជាធម្មតាឡើយ ឬថែមទាំងអាចបញ្ឈប់ការពត់កងទាំងស្រុងទៀតផងបាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាឃើញថាបញ្ហាកង្វះខាត嗱ប្រិយមិត្តបាទកង្វះខាតអគ្គះនេះគឺជាបញ្ហាប្រឈមខ្លាំងណាស់បាទរបស់ពលរដ្ឋនៅអឺរ៉ុបបាទពលរដ្ឋនៅអឺរ៉ុបមូលហេតុអីបើសិនជាអត់គេះពលរដ្ឋនៅអឺរ៉ុបអាចប្រឈមមុខទៅនឹងបញ្ហាអាកាសធាតុតិចខ្លាំង នឹងក្តៅខ្លាំងបាទតិចខ្លាំងក្តៅខ្លាំងអញ្ចឹងបើសិនជាអត់មានគះយកមកកំដៅនៅរដូវលងាទេគឺនាំគ្នាកាប់ព្រៃដុតហើយឥឡូវនេះតម្លៃអោសនៅអរុបកើនឡើងតម្លៃ1គុណជា5បាទ1គុណជា3ទៅ1គុណជា5នៅប្រិមត្តតម្លៃអោសបាទអោសលក់នៅអរុបអញ្ចឹងធានតើនឹងអានថាបាតព័រមីននេះ ប <pyat> <Mechanion> ្រិយមិត្តចូលរួមបញ្ចេញមតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅលើលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែពីទៅអ្វីដែលសំខាន់គឺបៃហាកះនៅអឺរ៉ុបបាទដូចខ្ញុំលើកឡើងអញ្ចឹងតើការណាបတ်សេដ្ឋកិច្ចរបស់រុស្ស៊ីស្មើនឹងច្បាច់កបាទខ្លួនឯងហើយអឺរ៉ុបជាចុងក្រោយសូមជម្រាបលា